Cambodia's Got Talent មានធម្មបលជំរុញដ៏ខ្លាំងក្លាពីគូជុលសូមស្វាគមន៍មកកាន់កម្មវិធី Cambodia's Got Talent នៅកាលទី3វគ្គចែកនិស្សិតសប្តាហ៍ទី4ជាបន្តប្រិយមិត្តទស្សនជនពិតជាទទួលបានអារម្មណ៍រំភើបសប្បាយរីករាយមែនទែនពេលដែលយើងបានឃើញនូវការខិតខំប្រឹងប្រែងក៏ដូចជាស្នាមញញឹមគ្រប់បច្ចុប្បន្នទាំងអស់ដែលពួកគាត់ពិតជាមានមោទនភាពយ៉ាងខ្លាំងមែនទែនដែលបានបង្ហាញសមត្ថភាពទេពកោសល្យធម្មជាតិរបស់គាត់នៅលើឆាកដ៏អស្ចារ្យលំដាប់ពិភពលោកដ៏ល្បីល្បាញមួយនេះជាកាបិនារ៉ាស៊ីសម្រាប់ការប្រកួតម្នាក់ម្នាក់ប្រកាសចចាំបាននៅលទ្ធផលល្អប៉ុន្តែលទ្ធផលល្អមួយនេះគឺជារឿងមួយផ្នែកតែប៉ុណ្ណោះរឿងទី2ដែលសំខាន់គឺជាឱកាសនៅក្នុងការបង្ហាញសមត្ថភាពទេពកោសល្យដ៏ពិសេសរបស់ពួកគាត់ជាមួយនឹងកម្មវិធីហើយខ្ញុំជឿជាក់ថាប្រិយមិត្តទស្សនិកជនរបស់យើងក៏រំភើបនៅពេលដែលបានឃើញការប្រឹងប្រែងរបស់ពួកគាត់នៅពេលដែលបានឃើញសមត្ថភាពដ៏ពិសេសរបស់ពួកគាត់ដូចគ្នាដូច្នេះសូមបន្តជាមួយនឹងកម្មវិធី Cambodia's Got Talent រដូវកាលទី3វគ្គចែក Edition សប្តាហ៍ទី4នេះសិល្បករជំនាញពេញដៃបាត់ពិសាម្នាក់នឹងចូលមកបង្ហាញសមត្ថភាពទេពកោសល្យរបស់គាត់ជំនាញសួរបាទខ្ញុំបាទឈ្មោះប៉ៃចៃណាហើយខ្ញុំមកពីរាជធានីភ្នំពេញហើយសប្តាហ៍ថ្ងៃជិះរបស់ខ្ញុំជាគ្រូបង្រៀនសាក់សូហ្វូនម្នាក់ហើយថ្ងៃនេះខ្ញុំបានយកសាក់សូហ្វូនរបស់ខ្ញុំមកបង្ហាញសមត្ថភាពនៅកម្មវិធី Cambodia Got Talent ដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញពីសមត្ថភាពរបស់ខ្ញុំហើយក៏ដូចជាបងប្អូនដែលនៅព្រះរាជាណាចក្រកម្ពុជានិងទៅកាន់ពិភពលោកទាំងមូលផងដែរអ្វីដែលជំរុញឲ្យខ្ញុំស្រឡាញ់តន្ត្រីនិងសាក់សូហ្វូនរបស់ខ្ញុំគឺខ្ញុំចូលចិត្តតន្ត្រីតាំងពីក្មេងហើយក៏បានចាប់ឱកាសមួយរៀនតន្ត្រីហើយក៏ស្រឡាញ់ឧបករណ៍សាក់សូហ្វូននេះដែរហើយក៏បានបន្តរៀនតាមថ្នាក់នីមួយៗរហូតបញ្ចប់ការសិក្សាមកហើយក៏បានក្លាយជាអ្នកលេងតន្ត្រីសាក់សូហ្វូននឹងអាជីពហើយក៏ទៅជាគ្រូបង្រៀនសាក់សូហ្វូននឹងដែរក្រៃសង្ឃឹមរបស់ខ្ញុំនៅបន្តិចទៀតនេះគឺខ្ញុំនឹងគិតថានឹងចង់បានយេសចំនួន4បើមិនចឹងទេក៏ចង់បានបតុងមាសពីចែកទាំង4ផងដែរត្រៀមខ្លួនហើយមែនទេអូខេតោះឥឡូវសុំជើញហើយជួយខ្ញុំធ្វើណាស់ឲ្យបាន4យេសអូខេជូនពរសំណាងល្អបាទសួស្ដីអូនបាទបងយេសួរបងបាទណែនាំឈ្មោះផងឈ្មោះអីបាទឈ្មោះពៅឆៃណាធ្វើអីដែរសប្ដាហ៍ថ្ងៃអូនពៅថៃដាពៅពៅឆៃណាឆៃណាបាទហើយសប្ដាហ៍ថ្ងៃខ្ញុំជាគ្រូបង្រៀនសាក់សូហ្វូនម្នាក់នៅសាលាឯកជនមួយអូរើសចំមុខលបត្រូវប៉ាន់ទៀតបាទសាក់សូអ្នកអ្នកបង្ហាត់គេណាគ្រូបាទគ្រូគ្រូបង្ហាត់ហ្មងបង្ហាត់គេប្រហែលឆ្នាំហើយអូនអរយៈពេលបង្ហាត់ហ្នឹងថាជាង1ឆ្នាំទេតែខ្ញុំឆ្លងកាត់បបិសោតហ្នឹងច្រើនឆ្នាំដែរក្នុងរយៈពេលរៀនតន្ត្រីមកក៏ចាប់ផ្ដើមការវាដែរបាទអញ្ចឹងចេះតន្ត្រីខាងសាក់សូហ្នឹងហ្មងសាក់សូហ្នឹងហ្មងឆ្នាំសាក់សូហ្នឹងជាងបើសិនជានិយាយទៅអាចចូល5 6ឆ្នាំដែរបាទតែបើខ្ញុំចាប់ច្បាស់ហ្មងរយៈពេលជាងតា2 3ឆ្នាំទេដែលច្បាស់ហ្មងច្បាស់ហ្មង2 3ឆ្នាំហើយចាប់ផ្ដើមបើបង្ហាត់បាទបងតហ្មងហើយមានក្រុមតន្ត្រីមានអីមកធ្លាប់លេងជាមួយក្រុមតន្ត្រីធំធំផ្សេងផ្សេងអីអឺខ្ញុំធ្លាប់លេងតាមអាហ្វែរកាហើយនឹងតាមផាប់តាមអីចឹងហ៎បងបាទក្នុងគូម្ដងឯដែរថ្ងៃនេះមកប្រកួតមកប្រហែលគូម្ដងគឺចង់ឲ្យឧបករណ៍គ្រឿងផ្លុំដូចក៏ដូចជាសាក់សូហ្វូនហ្នឹងគឺឲ្យវាមានភាពទូលំទូលាយកាន់តែធំនៅក្នុងប្រទេសរបស់យើងនេះប្រទេសខ្មែរហ្នឹងអូខេបាទអូខេអញ្ចឹងឥឡូវបងចង់ឃើញការសម្ដែងរបស់បងប្អូនតែម្ដងណាបាទបងបាទអរគុណសូមអញ្ជើញអ
ម្មតាទេធម្មតាទេព្រោះអីពីស្លូមកញាក់ពីញាក់ហើយទៅកត្រឹមអីទៀតហ៎បាទបាទអូចាឥឡូវឲ្យបាត់ហត់សិនខ្លុំសិនអោគ្នាពត់ទៅខ្លុំហើយឯងខ្លុំទៀតអូអរគុណបងអរគុណចាអញ្ចឹងយើងត្រូវប្រើសួតខ្លាំងណាបាទបាទបាទប្រើសួតខ្លាំងណាសួតចាកាលពីមុនបងក្រឹមគាត់អ្នកផ្លុំអាហ្នឹងដែរឥឡូវគាត់អស់សួតទៅឥឡូវគាត់លែងផ្លុំអញ្ចឹងមែនទេអស់សួតទេតែផ្លុំមែនពីកាលអស់សួតទេបើឯងប្រាប់ខ្ញុំច្បាស់ណាណាប្រាប់ខ្ញុំថាគេមើលតើគាត់ខ្ញុំផ្លុំសាក់ឃើញធ្លាប់ឃើញផ្លុំណាអឺផ្លុំសាក់សួតតែឥឡូវអស់សួតហើយបោះហងមាសនោះអឺគាត់តែផ្លុំផ្លុំធ្រាប់ធ្រាប់សោះទៅកាលពីមុនកូវីដផ្លុំដល់ពេលកោតកើតកូវីដម្ដងអស់សួតមកជំហៀងតែឥឡូវលែងបានផ្លុំតែសាប់កាលឡើងខ្ញុំខមមិនមុនគេណាបាទបងបាទក្នុងនាមបងជារៀមច្បងនៅក្នុងសិល្បៈមួយរូបដែរប៉ុន្តែប្អូនប្រុសគឺជាអ្នកភ្លេងចំនួនថ្មីបាទបងអញ្ចឹងយើងអត់សូវទាន់មានបទពិសោធន៍ច្រើនទេនៅក្នុងការលេងបងអត់ឃើញបងឃើញតែអូនឯងប្រឹងណាប្រឹងប្រឹងសម្ដែងឲ្យវាល្អដែរប៉ុន្តែការដែលយើងផ្លុំវាអត់ទាន់បាន perfect 100% យ៉ាងហ្នឹងបងនិយាយតាមអ្វីដែលបងមើលឃើញណាអញ្ចឹងកុំខឹងប៉ុន្តែបងចង់និយាយថាអ្នកភ្លេងដែលចំណេញជាងគេគឺសាក់សូនឹងហើយចាពួកអីផ្លុំផាយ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 ណាអូខេអរគុណច្រើនអូនអឺសុំកមមិនខាត់សុខីមវិញហើយអានកមមិនខ្ញុំខ្ញុំប្រាប់ថាក្មេងខាត់ក្មេងស្គាល់ក្រោយយើងក៏ស្គាល់ក្រោយដែរអញ្ចឹងចង់និយាយថាការហាត់រៀនសាក់សូនេះទៅសួរជាសិល្បៈទៅតន្ត្រីគ្មានអ្នកណាចោះឈ្មោះហាត់អាហ្នឹងទេមែនណាខ្ញុំគ្រប់ត្រួតនេះអត់ត្រឹមនិយាយទៅសាក់សូនេះមួយអឺខ្លរណែត2អឺត្រំប៉ែត3គឺអត់ត្បងហើយសួរសួរគាត់ថាលោកគ្រូមិនក៏អត់ប្រកាសនឹងតែគេមានគ្រូហាត់ព្រោះវាអត់ហាត់វាចង់ហ្គីតាបាសចង់អុកអាស្រួលស្រួលណាហើយដល់ពេលសួរទៅថាងចាស់បុរាណអត់ទេឲ្យតែផ្លុំខ្លុយជក់បរិយក៏អត់កើតស៊ីក៏អត់កើតណែគាត់ឆ្លោតយេះវិញហ៎ថាឪខ្ញុំប្រាប់ថាងហែកលេងអីលេងកុំឲ្យលេងផ្លុំខ្លុយគេផឹកលាន់តែនៅបៀមអញ្ចឹងហ្នឹងហើយបាទនេះជាការមួយដែលចាស់ចាស់ពីដើមគាត់និយាយលេងហីបាទពូបាទបាទការពិតគឺពិបាកណាស់សាក់សូនេះសាក់សូទីណនេះបាទពួកបងប្អូនខ្ញុំខ្សែខ្ញុំសិស្សរៈភ្លេងដែរម៉ូជាច័ន្ទបលបូលហ្នឹងហើយអាដាមមួយហ្នឹងគឺអាហ្នឹងក៏បានខ្លរណែតក៏បានយូឡុងក៏បានហ៊ានជំនាន់ចែវយើងនេះចាបាទទៅហុងគ្រីហ្នឹងអញ្ចឹងការផ្លុំនេះបងសូមសរសើរប្អូនហើយបាទបងរៀនបានប្រហែលឆ្នាំគឺអត់ខ្វល់ទេប៉ុន្តែសំខាន់គឺមានការដកប្រសោតបាទបាទពេលណាផ្លុំបត់មួយមួយសង្កប់ពេលណាសង្កប់ប្របាក់ជាងអីទៅបាទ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 អានេះគេសង្កប់ហើយតែបើយើងផ្លុំរៀលធម្មតាអញ្ចឹងអត់អីទេតែបើសង្កប់នេះគឺថាបត់មួយមួយបើមានសង្កប់អញ្ចឹងគឺគាត់នេះសឹងបែកអាដេញកឡតែនបាទសូមកោតសរសើរប្អូនដែរយកចិត្តទុកដាក់ចាប់យកអាជីពហ្នឹងបាទប្អូននិយាយថាជួយផ្សព្វផ្សាយឲ្យសាក់សូយើងវាទ្រុំទលាយពេញទីពេកបាទក៏សូមអង្វរដល់ប្អូនប្អូនដែលចង់ភ្លេងហាត់ភ្លេងប្រមូលយកអាហ្នឹងទៅព្រោះអាហ្នឹងឥឡូវតិចទៀតហ្នឹងគឺមានតម្លៃខ្លាសិកនេះមិនថាឥឡូវតិចទៀតអីឥឡូវហ្នឹងបើថាអ្នកហ្គីតា25ឯអាហ្នឹងដល់70អីណាអាហ្នឹងហើយខ្ញុំចង់និយាយសុបបីតែបញ្ចូលបទភ្លេងក្នុងស្ទីឌីយោនេះបាទយើងប្រើតអកនេះសំឡេងសាសូតែបើយើងផ្លុំរៀលអញ្ចឹងគឺថាប្រុសជាងស្អីទាំងអស់បាទសូមកោតសរសើរបងអូនឲ្យមានដៃមួយអរគុណបងអរគុណបាទ
អឺចំពោះខ្ញុំមិនជាចេះភ្លេងអីតែស្ដាប់សាក់សូស្ដាប់អីបទចម្រៀងរាប់ឆ្នាំហើយធ្វើកម្មវិធីតាក់ទងនឹងបន្ត្រីនេះច្រើនហើយណៃបើជឹកការដែលផ្លុំការអីហ្នឹងគឺត្រូវបត់ទៅតាមកដង់ទៅតាមអីហើយមើលទឹកមុខមើលអីមកលេងមកស័កសមណាបាទបងបាទបាទហើយបើចេះឧបករណ៍ច្រើនយ៉ាងចេះឧបករណ៍ប៉ុន្មានតើខ្ញុំលេង piano ខ្ញុំលេង guitar ហើយខ្ញុំនៅលេងឧបករណ៍ដែលផ្សេងផ្សេងបានទៀតហើយក៏ជាអ្នកដែលចំឡង note ទៅសេ note playing បែប classic ដែរអូច្រើនអញ្ចឹងបើសិនជាជាប់វគ្គក្រោយថាអូនឯងនឹងយកសាក់សូនឹងទៀតឬក៏បន្ថែមឧបករណ៍ដែលក្នុងពេលតែមួយអាចលេងបានឬមួយក៏មិនបើសិនជាទៅវគ្គបន្តទៀតខ្ញុំអាចនឹងបន្ថែមឧបករណ៍សាក់សូហ្វូនហើយនឹងមានឧបករណ៍ផ្សេងមួយទៀតដែរអរគុណច្រើនបាទបងលហ៊ុនអស់បាទចំណែកខ្ញុំកោតសរសើរក្មួយក្មួយចេះយកបត់សំខាន់អាបត់ក្រោយនេះខ្ញុំចូលចិត្តហ្មងអាបត់បាទលោកសិសមុទ្រណាបាទបាទបាទបងព្រោះអញ្ចឹងមិននិយាយចង់និយាយថាការដែលយើងចាក់បទចម្រៀងនីមួយៗយើងបត់បែនចេះចូលតាមវគ្គតាមផ្នែករហូតដល់ចប់បានសុំកោតសរសើរនឹងមិននិយាយណាបាទបងអាចយើងព្រមតាមគេណាមិននិយាយទេបងយកខ្នើយបាទអរគុណច្រើនបាទអើដល់ខ្ញុំសុំមុនគេចុះបាទ Yes អរគុណមកអរគុណអើយខ្ញុំចាំតាហើយខ្ញុំក៏យេសដែរអរគុណបងអរគុណយេអរគុណបងអរគុណយេទៅអរគុណវ៉ាវស្គមតាវគ្គក្រោយមួយឯងនឹងយកឲ្យវាខ្លែងណាអាចយកឧបករណ៍ចំនួន2ឬ3យកមកប្រគំគ្នាតែមួយចូលមួយគឺល្អមកបាទធ្វើមកទៀតកំ plai ចាប់ដល់កំ plai អរគុណអូនទៅអូនទៅអូនច្រើនអូនបាទតែនិយាយទៀតបានយកហើយនេះព្រមបានល្អមែនតើអរគុណបងអរគុណថាបងប្អូនយើងបានចងចាំខ្លួនក្នុងគ្រូបាទអូខេអាស្ដាប់ស្ដាប់តិចបានទេថាលើកក្រោយយកអីរបៀបមកនិយាយមីក្រូហ្វូនអាចទាំងសាក់សូហ្វូនឬក៏ប្រហែលជាលាយជាមួយនឹងអូប៉េរ៉ាដែរវ៉ាវបាទគ្រូសំជាបាទសំជាណាបាទអរគុណច្រើនជូនពរសម្រាប់ឡោCambodia's Got Talent មានថាមពលជំរុញដ៏ខ្លាំងក្លាពីកូជុល